อ่อแฟรนแฟรนโอ้ปะเออลอยสัตว์ลอยสัตว์ว่าได้ลอยสัตว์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 ว่าได้เออใช่บังเกียงของ what the fuck ชิมซาปนังซาบังเกียงของแฟรนแบบบ้องยกจำมือบ้องไล่ទៀតអូខេគ្នាយើងអូខេសម្រាប់ការទស្សនាអរគុណខ្លាំងមែនតើចុះយកលុតថ្ម1 2 3អស់មិនសល់2គ្នាយើងបើតាមខ្ញុំទាយហើយចុះនៅសល់4អេមត្រាមអូស្ទីវស្ទីវឡាញស្ទីវអាយដលលេងណាណាលេងណាណាមិនកើតបើអស់ថ្មមើលតែនឹងអេមត្រាមអាយ៉ាកន្លែងនេះប៉ុណ្ណឹងការវាយចូល1វាយចូល2ម៉ាត់ចូលកណ្ដាលមុខកណ្ដាលខោះអេមត្រាមកាប់សេរីយកទៅតែម្ដងកាប់យកទៅតែម្ដងអាយ៉ាមួយមួយសិនមកម៉ាត់1ម៉ាត់2ម៉ាត់3ម៉ាត់ឆ្វេងម៉ាត់ស្ដាំថយចេញមួយសិនមកបងលេងរនអាយ៉ាអូនេះវាចង់កាច់ដល់កោនេះអេមត្រាមហ្វ្រេនអូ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 អឺ nice មួយមួយកណ្ដាលណាខ្ញុំបាត់ហើយបណ្ដាក់ skill ទៅអញច្រើនបងហៅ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 កាត់កាត់ដូចគ្នាយើងហៅកាត់ហៅកាត់កាត់ដូចគ្នាយើងហៅកាត់ខ្ញុំដូចតាមមកដែរមកលឿនបុកផ្ទះបុកផ្ទះទៅលឿនមីលៀមទៀតអត់មានមីលៀមមានអីបុកផ្ទះយកបងអស់ថ្មឲ្យបដើសល់200ទេលឿនទេបងម្លងសាក់ថ្មចូលទេបងសាក់ថ្មចូលខ្ញុំពិតជាក្រោះគ្រួខ្លាំងមិនដឹងខ្ញុំថ្មទូសាមខ្ញុំហ្នឹងយើងអញច្រើនបងមានវីដេអូនឹងវាយមួយមួយបងអេខេគ្នាយើងញ៉ាំអស់ឡើយអស់ឡើយអត់លុតឡើយឲ្យគ្នាយើងអេត្រេមបងឡាយមែនណបាត់ឡើយគឺយើងថាចង់ឲ្យទី3ម៉ោងវិញព្រោះតែឡើយបានតែ1ម៉ោងគ្នាយើងដូចថាលុតថ្មអេត្រេមមួយមួយទៀតងើបខាច់ខ្វាត់បូចចុយបាញ់ខុសទៀតចាប់ប្រាំស្អាតឲ្យគ្នាយើងតិចទៀតអស់ថ្មហើយមួយមួយមួយសិនមកខ្ញុំជួយគេយកឡុតទៅដើម្បីជំនួយក្នុងការហើយចាំយកអេខេអេត្រេមបងឡើយអេត្រេមអេត្រេមអេត្រេមthe star seal our turret but they just pull check fuck and dream ជួយបានអបបានបោះស្មានតបានបោះជួយអត់ងាប់បាន fuck បាញ់ផ្លិបឡើងឈាមវិញតាមដល់យកខ្ញុំនៅសល់ឈាមតាមដៃកណ្ដាលទៅចូលថ្ងៃនេះអត់រីខមមកទៀតទេ and dream បងឡើងជ្រោយមួយមួយសិនណាបងបួចអូឈឺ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 ចៃបានតែងាប់បោះប៉ារ៉ាមីដូចបានតែងាប់គ្នាយើង